សូមចម្រើនពរញាតិញោមសាធុសប្បុរសទាំងអស់ឥឡូវនេះយើងមករៀនធម៌នមស្ការព្រះរតនត្រ័យពុស្ដាប្រែគឺពុទ្ធរតនបនាមវគ្គទី2ដែលជាវគ្គបញ្ចប់នៃការថ្វាយបង្គំពុទ្ធរតនៈហើយនៅក្នុងធម៌នេះគឺការប្រែធម៌អតិបិសោការសូត្រធម៌អតិបិសោប្រែនេះយើងពុំមែនសូត្រជាបាលីចប់ហើយចាំសូត្រជាសេចក្តីប្រែនោះទេគឺថាយើងសូត្របាលីមួយឃ្លាហើយសេចក្តីប្រែជាខ្មែរមួយឃ្លាណាអញ្ចឹងសូមញាតិញោមទាំងអស់តាំងចិត្តដើម្បីសិក្សាតទៅទៀតអិតិបិសោភគវាអរហង្គព្រះដ៏មានព្រះភ័ក្ត្រអង្គនោះទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹកសត្រូវពោលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគកន្លែងនេះអានថាកាយបយោគនិងវចីបយោគសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនូវញ្ញធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអញ្ចឹងកន្លែងនេះអានថាញ្ញធម៌ញ្ញធម៌វិជ្ជាចរណៈសម្បន្នោទ្រង់ព្រះនាមថាវិជ្ជាចរណៈសម្បន្នោព្រោះព្រះអង្គបរិបោដោយវិជ្ជា3និងវិជ្ជា8និងចរណៈ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរស្ថានគឺអមតៈមហានិព្វានសន្តរស្ថានសន្តរស្ថានអមតៈមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានបរិសតមសារថិទ្រង់ព្រះនាមថាបរិសតមសារថិព្រោះព្រះអង្គជាអ្នកទូនមាននៅបុរសដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្ថាទេវមនុស្សសានាំងទ្រង់ព្រះនាមថាសត្ថាទេវមនុស្សសានាំងព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរាអរិយសច្ចហើយញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងផងចតុរាអរិយសច្ចចតុរាអរិយសច្ចគឺអរិយសច្ច4ភគវាទ
្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពខ្ជិះចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយរំលឹកដល់ពុទ្ធគុណដូច្នេះហើយក៏បីប្រកាសបដញ្ញាខ្លួនដោយសច្ចវាចាថាណត្ថិមេសរណំអញ្ញំវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណំវរំមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសច្ចវច្ចេនហោតុមេជយមង្គលំសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពោលនៅពាក្យសច្ចៈនេះបដិញ្ញាខ្លួនដូច្នេះហើយក៏បីសូត្រសុំខមាទោសនឹងព្រះពុទ្ធជាម្ចាស់ដូចតទៅឧត្តមង្គេណវន្តេហੰបាតបੰសុងវរុត្តមੰខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏ឧត្តមគឺត្បូងណាត្បូងនឹងប្រែថាក្បាលក្បាលរបស់យើងហៅថាត្បូងពុទ្ធេយោខលិតោតោសោតោអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតោតាំងមេម៉ងសូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអញ្ចឹងនៅពេលនេះយើងមកសូត្រតាមរបៀបធម្មតាម្ដងឥតិបិសោភគិវាអរហង្គព្រះដ៏មានព្រះភិយអង្គនោះត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹកសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគសម្មាសម្ពុទ្ធោត្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវិជ្ជាចរណសម្បន្នោត្រង់ព្រះនាមថាវិជ្ជាចរណសម្បន្នោព្រោះព្រះអង្គបរិបូរដោយវិជ្ជា3និងវិជ្ជា8និងចរណ15សុគតោត្រង់ព្រះនាមថាសុគតោព្រះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរស្ថានគឺអមតមហានិព្វានលោកវិទូត្រង់ព្រះនាមថាលោកវិទូ
ព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានបរិស័ទមសារថេទ្រង់ព្រះនាមថាបរិស័ទមសារថេព្រោះព្រះអង្គជាអ្នកទូនមាននៅបុរសដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្ថាទេវមនុស្សានាំងទ្រង់ព្រះនាមថាសត្ថាទេវមនុស្សានាំងព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរាអរិយសច្ចហើយញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងផងភគវាទ្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពខ្ជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណត្ថមេសរណង្អញ្ញង វត្ថដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណង្វរង្សមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសច្ចវាចេនហោតមេជយមង្គលំសូមសេរីសួស្តីជាយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពីសច្ចនេះអតមង្គេណវន្តេហង្បាទេបង្សុងវរតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏អត់ដំគឺត្បូងពុទ្ធេយោខលិតោទោសោទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតតាំងមមាំងសូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអញ្ចឹងពុទ្ធរតនបណាមគឺការថ្វាយបង្គំនៅព្រះពុទ្ធរតនប្រែពីវគ្គទី1ដល់វគ្គទី2នេះក៏ចប់តែប៉ុណ្ណេះអញ្ចឹងបន្តទៅទៀតនៅវីដេអូខាងមុខទៀតនឹងអាត្មានឹងលើកយកធម្មរតនបណាមគឺការថ្វាយបង្គំព្រះធម្មរតនៈមកចែកជូនញាតិញោមដើម្បីសិក្សាជាបន្តទៀតអញ្ចឹងសូមជូនពរដល់ញាតិញោមសូមជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការសូមអនុមោទនា